ស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានមកកាន់ Channel របស់ខ្ញុំ Cooking with Elisa ថ្ងៃនេះខ្ញុំនឹងធ្វើបង្អែមបាយដំណើបស្វាយបើបងប្អូនចង់ចូលធ្វើមុខម្ហូបនេះសូមទស្សនាតទៅសូមអរគុណគ្រឿងផ្សំដែលយើងត្រូវការស្វាយ4ផ្លែអង្ករដំណើប4កំប៉ុងស្លឹកតើយ4សន្លឹកសណ្តែកបាយកន្លះកែវល្ង4ស្លាបព្រាបាយម្សៅឆាស្លាបព្រាបាយខ្ទិះដូង1កំប៉ុងអំបិល1ស្លាបព្រាកាហ្វេស្ករ2កែវទឹក1កែវកន្លះមុនដំបូងបងអស់យើងនឹងលាងអង្ករដំណើបយើង3ដងនឹងទឹកក្តៅហើយបន្ទាប់មកយើងយកអង្ករហ្នឹងទៅត្រាំក្នុងទឹកក្តៅ1ម៉ោងខ្ញុំត្រាំទឹកក្តៅពីព្រោះវារហ័សឲ្យអង្ករនឹងរីកបន្ទាប់មកយើងយកសណ្តែកបាយយើងលាងទឹក3ដងដែរហើយខ្ញុំក៏ត្រាំក្នុងទឹកក្តៅ1ម៉ោងដែរឥឡូវហ្នឹងយើងកំពុងតែចាំអង្ករយើងឲ្យរីកយើងមកបង្វិលមកធ្វើទឹកខ្ទិះយើងខ្ញុំមុនដំបូងខ្ញុំធ្វើទឹកខ្ទិះប្រៃសិននៅក្នុងនេះខ្ញុំប្រើខ្ទិះដូង1កែវហើយមុននឹងយើងប្រើវាយើងកូរវាសិនណាយើងកូរខ្ទិះដូងសិនហើយខ្ញុំដាក់ចូលនៅក្នុងឆ្នាំងហ្នឹងទៅហើយខ្ញុំក៏លាយទឹកបន្តិចខ្ញុំលាយទឹកកន្លះកែវហើយដាក់អំបិល1ស្លាបព្រាកន្លះកាហ្វេហើយនេះម្សៅឆាខ្ញុំប្រើ1ស្លាបព្រាបាយម្សៅឆាហ្នឹងធ្វើឲ្យទឹកខ្ទិះយើងហ្នឹងខាប់ហើយយើងកូរវាឲ្យសព្វបន្ទាប់មកយើងក៏ទុកម្សៅហ្នឹងមកឡៃសិនបន្ទាប់មកខ្ញុំធ្វើទឹកខ្ទិះផ្អែមនៅក្នុងឆ្នាំងនេះខ្ញុំដាក់ទឹកដូង1ខាប់និងកន្លះកំប៉ុងហ្នឹងស្មើនឹង1ខាប់ហើយបន្ទាប់ទៀតមកខ្ញុំក៏ដាក់ទឹក1ខាប់ដែរហើយខ្ញុំក៏ប្រើស្ករក្នុងចាននេះស្មើទាំងអស់2ខាប់ហ្នឹងយើងចង់ឲ្យផ្អែមមុនហើយអានេះអំបិលកន្លះស្លាបព្រាកាហ្វេហើយយើងកូរវាទៅណាកូរឲ្យលាយស្ករហើយចាំយើងដាក់ភ្លើងកូរវាលាយឥឡូវនេះយើងចម្អិនទឹកខ្ទិះដូងប្រៃហ្នឹងដាក់លើភ្លើងឲ្យល្មមហើយយើងក៏កូរវាជាប់ប្រហែលជាង15នាទីអញ្ចឹងទៅពេលម្សៅនឹងរាងឡើងខាប់បានយើងបិទភ្លើងហើយយើងកូរវាឲ្យវារាងខាប់របៀបនេះណាហើយយើងក៏បិទភ្លើងទុកវាឲ្យត្រជាក់ខ្ញុំលាងទឹកតយហ្នឹងលាងឲ្យស្អាតហើយខ្ញុំក៏ចងវិចវាអានេះយើងដាក់ចំហុយជាមួយនឹងអង្ករយើងឲ្យវាធំខ្លាំងក្អូបស្លឹកតយហ្នឹងដាក់ស្លឹកតយយើងចងហ្នឹងដាក់ចូលក្នុងច្រៃហ្នឹងមកណាហើយអង្ករយើងហ្នឹងវារីកហើយឃើញនេះអង្ករយើងវារីកហើយហើយយើងចាក់ចូលកន្ត្រងនេះមកបើបងប្អូនអត់មានកញ្ច្រែងចំហុយអង្ករដំណើបនេះទេយើងក៏អាចប្រើឆ្នាំងចំហុយបានដែរដូចគ្នាទេហើយបន្ទាប់មកខ្ញុំក៏ចាំទឹកខ្ញុំនេះឲ្យពុះសិនបានខ្ញុំដាក់អង្ករហើយខ្ញុំក៏យកគ្របវាចំអិនវា
កន្លះម៉ោងបន្ទាប់ពីយើងដាំអង្ករហើយយើងក៏បង្វិលមកលាងសណ្តែកបាយយើងសណ្តែកបាយឲ្យស្អាតហើយយើងក៏យកសណ្តែកបាយហ្នឹងយើងយកទៅលីងវាឲ្យស្រួយឲ្យคล้ายទៅជាពណ៌ក្រហមហើយយើងក៏បិទភ្លើងសណ្តែកបាយនេះយើងដាក់ពីលើបាយត្នោតហើយពេលយើងញ៉ាំបាយត្នោតទៅវាមានច្រឹបហ្នឹងធ្វើឲ្យបាយត្នោតយើងឆ្ងាញ់តែនេះតាមចំណូលចិត្តបងប្អូនបើបងប្អូនអត់ចិត្តសណ្តែកបាយទេយើងក៏មិនបាច់ដាក់ដែរបន្ទាប់ពីយើងលេងសណ្តែកបាយហើយយើងក៏ចាក់វាចូលចានទុកវាម្លាយទៅហើយបន្ទាប់មកខ្ញុំក៏លេងល្ងនេះធ្វើឲ្យបាយត្នោតយើងក៏ធំក្លិនឈ្ងុយឆ្ងាញ់ដែរលេងវាឲ្យคล้ายជាពណ៌ក្រហមដូចក្នុងវីដេអូនេះទៅហើយបន្ទាប់មកខ្ញុំក៏យកវាទៅបុកឲ្យចេញក្លិនក្រអូបល្ងហ្នឹងជាចុងក្រោយមកអស់យើងនឹងយកទឹកខ្ទិះផ្អែមដែលយើងធ្វើពីមុននឹងមកយើងដាក់លើភ្លើងបើកភ្លើងឲ្យភ្លើងល្មមយើងងាស់វា5នាទីមកយើងបិទភ្លើងពេលយើងបិទភ្លើងហើយយើងក៏យកបាយត្នោតដែលឆ្អិនហ្នឹងយើងយកមកចាក់ចូលក្នុងទឹកខ្ទិះនេះប៉ុន្តែមុននឹងយើងចាក់យើងបិទភ្លើងសិនពីព្រោះបើយើងមិនបិទទេវាអាចខ្ទាតដល់យើងពេលយើងចាក់បាយត្នោតឆ្អិននៅក្នុងឆ្នាំងហើយយើងក៏កូរវាឲ្យសព្វយើងចាក់ចូលទាំងស្លឹកទាំងអីចឹងទៅយើងយកគ្រាប់មួយគ្របវាទុកចោលកន្លះម៉ោងឲ្យបាយត្នោតនឹងរីកចូលជាតិជាមួយទឹកខ្ទិះRice is perfect by the moment. At to na chili by perfect rice. Mango yeah. Chất vía on the crop á. Then you can just cut more. Let's add that. There you go. Then đặt thịt đồ sọc phía. Sau đây bài nó. Đặt mới vậy đặt ngủ. Bài tàn ớp cho mùi nâng xoài hay nângទឹកដូងខ្ទិះល្ងឆ្ងាញ់សាកមួយមើលបងប្អូនហាធំមកដល់កន្លើនហើយបាយជូរផ្អែមឆ្ងាញ់ណាស់បាយតាហូបស្វាយហ៎ដាក់ស្វាយមួយទៅចំណិតទៅអូ good គេញ៉ាំស្វាយជាមួយបាយត្នោតអស្ចារ្យបងប្អូនឆ្ងាញ់ណាស់បើមានឱកាសឆ្លៀតធ្វើតាមវីដេអូល្អណាស់ good វីដេអូមកគឺវាក៏បានអញ្ចឹងថ្ងៃនឹងយ៉ាងណាទៅលំអែមដល់ឈាមអូខេឥឡូវហ្នឹងវីដេអូបាយត្នោតនិងស្វាយបានចប់ត្រឹមហ្នឹងហើយខ្ញុំសូមអរគុណបងប្អូនដែលបានតាមទស្សនាវីដេអូនេះហើយបើចូលចិត្តសូមចុច like មួយហើយបើមិនតាម subscribe ទេសូមចុច subscribe ផងបើនឹងបងប្អូននឹងបានវីដេអូថ្មីនៅខាងមុខទៀតឥឡូវហ្នឹងជម្រាបលាចាំជួបគ្នានៅសប្តាហ៍ក្រោយទៀតអរគុណ and bye bye